ដល់ពេលវេលាដែលស្ដេចអាកាស J10C ចេញតតាំងប្រយុទ្ធហើយក្តៅពេលនេះកម្ពុជាបាននឹងត្រៀមបើកការវាយបកផ្លូវអាកាសទៅថៃវិញដោយប្រើយន្តហោះចម្បាំង J10C ពេលនេះ J10C បានថ្លែងទៅជាអធិរាជចម្បាំងអាកាសថ្មីមួយដែលអាចប្រកួតជាមួយនឹងតួប្រយុទ្ធលំដាប់កំពូលរបស់លោកខាងលិចដោយមិនញញើតនៅក្នុងបក្សីស្លាបដៃ J10C ចំណុចខ្លាំងបំផុតរបស់ J10C គឺការបំពាក់មីស៊ីល PL-15 ដែលភ្ជាប់មកជាមួយនៅរ៉ាដាដ៏កំណាចអាចបាញ់កំទេចគូសត្រូវពីចម្ងាយ200ទៅ300គីឡូម៉ែត្រធៀបទៅនឹងរ៉ាហ្វែលរបស់បារាំងអាចបាញ់ត្រឹមតែ150ទៅ200គីឡូម៉ែត្រប៉ុណ្ណោះបច្ចេកវិទ្យានេះធ្វើឲ្យ J10C មានសមត្ថភាពមើលឃើញគូសត្រូវមុនវាយលុកមុននិងសម្លាប់សត្រូវបានមុនភាពអស្ចារ្យមួយទៀតរបស់ J10C គឺរ៉ាដា AESA ដែលអាចចាប់សញ្ញារកឃើញគូសត្រូវនិងតាមដានគោលដៅរបស់គូប្រកួតបានយ៉ាងរហ័សដើម្បីការពារការវាយប្រហារពីគូសត្រូវយន្តហោះចម្បាំងនេះបំពាក់ឧបករណ៍សង្គ្រាមអេឡិចត្រូនិកដ៏ទំនើបដែលអាចរំខានឧបករណ៍ចាប់សញ្ញារបស់គូសត្រូវនិងកាត់បន្ថយប្រសិទ្ធភាពនៃមីស៊ីលរបស់ខ្មាំងអាកាស